ស្វាគមន៍ Cambodia Flash News សេដ្ឋកិច្ចឯកឧត្តមទេស្រមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនៅដឹកជញ្ជូននាថ្ងៃទី27ខែកុម្ភៈឆ្នាំ2023បានទទួលជួបពិភាក្សាការងារជាមួយគណៈប្រតិភូនៃក្រុមប្រឹក្សាធុរកិច្ចសហរដ្ឋអាមេរិកអាស៊ាន US ASEAN Business Council USABC ដឹកនាំដោយឯកឧត្តមអគ្គរដ្ឋទូត Michel Michelas អនុប្រធានជាន់ខ្ពស់និងជានាយកគ្រប់គ្រងប្រចាំតំបន់និងសមាជិក USABC រួមមានក្រុមហ៊ុន Conoco Philip ក្រុមហ៊ុន Ford ក្រុមហ៊ុន OMA Group ក្រុមហ៊ុន Pfizer ក្រុមហ៊ុន Visa និងក្រុមហ៊ុន Virin and Partner ជំនួបនេះរៀបចំឡើងដើម្បីពិភាក្សាផ្លាស់ប្តូរយោបល់និងគូកងធុរកិច្ចរវាងប្រទេសជាសមាជិកអាស៊ាននិងសហរដ្ឋអាមេរិកក្នុងកិច្ចបំណងស្វែងយល់បន្ថែមអំពីសក្តានុពលនិងកលានុវត្តភាពពាណិជ្ជកម្មវិនិយោគនៅក្នុងតំបន់អាស៊ានព្រមទាំងដើម្បីពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចពាណិជ្ជកម្មបន្ថែមទៀតនៅពេលខាងមុខសម្ដៅចូលរួមចំណែកក្នុងការស្ដារសេដ្ឋកិច្ចឡើងវិញពីវិបត្តិជំងឺ COVID-19 ក៏ដូចជាគ្រប់គ្រងដល់កិច្ចខិតខំប្រឹងប្រែងអភិវឌ្ឍរបស់កម្ពុជាជាពិសេសបង្ហាញនឹងការគ្រប់គ្រងរបស់សហគមន៍អ្នកជំនួញអាមេរិកសម្រាប់ការកសាងសមត្ថភាពសហគ្រាសធុនតូចនិងមធ្យមនិងការអភិវឌ្ឍធនធានមនុស្សនៅកម្ពុជាផងដែរថ្លែងនៅក្នុងជំនួបនេះឱកាសនោះឯកឧត្តមទេស្រមន្ត្រីក៏បានជម្រាបជូនគណៈប្រតិភូពីការអភិវឌ្ឍលើវិស័យហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូននិងភ័ស្តុភារកម្មដែលត្រូវបានចាត់ទុកថាជាយុទ្ធសាស្ត្រចម្បងរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការលើកកម្ពស់សេដ្ឋកិច្ចជាតិគណៈប្រតិភូ USABC តំណាងក្រុមហ៊ុនធំៗចំនួន6ក្រុមហ៊ុនបានសន្យាជំរុញឲ្យក្រុមហ៊ុនក៏ដូចជាវិនិយោគិនរបស់អាមេរិកមកដាក់ទុនវិនិយោគនៅកម្ពុជាឲ្យបានច្រើនថែមទៀតដើម្បីផ្ទេរក៏ដូចជាចែករំលែកចំណេះដឹងនិងបច្ចេកវិទ្យាថ្មីៗសម្ដៅជំរុញការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាឲ្យកាន់តែមានការរីកចម្រើនថែមទៀតឯកឧត្តម បួន សរមនី រដ្ឋលេខាធិការ ក្រសួង ពាណិជ្ជកម្ម នៅព្រឹកថ្ងៃទី27 ខែកុម្ភៈឆ្នាំ2023 នៅទីស្តីការ ក្រសួង ពាណិជ្ជកម្ម បានជួបពិភាក្សាការងារជាមួយគណៈប្រតិភូនៃក្រុមប្រឹក្សាធុរកិច្ចសហរដ្ឋអាមេរិកអាស៊ាន US ASEAN Business Council ដែលដឹកនាំដោយឯកឧត្តមឯករដ្ឋទូត Michel Michelas អនុប្រធានជាន់ខ្ពស់និងជានាយកគ្រប់គ្រងថ្នាក់តំបន់កិច្ចប្រជុំនេះមានការចូលរួមពីក្រុមប្រឹក្សាធុរកិច្ចសហរដ្ឋអាមេរិកអាស៊ានតំណាងស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជារួមជាមួយនឹងតំណាងក្រុមហ៊ុនធំៗនិងល្បីៗរបស់សហរដ្ឋអាមេរិកមានដូចជាក្រុមហ៊ុន Albon ក្រុមហ៊ុន Conoco Philip ក្រុមហ៊ុន Ford ក្រុមហ៊ុន Mastercard ក្រុមហ៊ុន Edwood ក្រុមហ៊ុន OMA Group ក្រុមហ៊ុន Pfizer ក្រុមហ៊ុន Visa និងក្រុមហ៊ុន Virin and Partner នៅក្នុងជំនួបនោះឯកឧត្តមរដ្ឋលេខាធិការក៏បានស្នើដល់វិនិយោគិនសហរដ្ឋអាមេរិកបន្តការវិនិយោគក៏ដូចជាគៀងគរវិនិយោគិនសំខាន់ៗមកកម្ពុជាដូចជាវិស័យចំណីអាហារសុខាភិបាលពិសេសគឺការចូលរួមក្នុងគម្រោងនានារបស់រាជរដ្ឋាភិបាលកម្ពុជាឯកឧត្តមរដ្ឋលេខាធិការក៏បានលើកទឹកចិត្តដល់វិនិយោគិនសហរដ្ឋអាមេរិកបន្តការវិនិយោគក៏ដូចជាគៀងគរវិនិយោគិនសំខាន់ៗមកកម្ពុជាដូចជាវិស័យចំណីអាហារសុខាភិបាលពិសេសគឺការចូលរួមក្នុងគម្រោងនានារបស់រដ្ឋាភិបាលកម្ពុជារដ្ឋាភិបាលជប៉ុនបានផ្តល់ជំនួយជាថវិកាចំនួន 843,946 ដុល្លារអាមេរិកដល់អង្គភាពទទួលជំនួយចំនួន3ក្រុមកលការជំនួយអត់សំណងសម្រាប់គម្រោងអង្គការក្រៅរដ្ឋាភិបាលជប៉ុនសម្រាប់ការលើកកម្ពស់ការយល់ដឹងអំពីបញ្ហាបរិស្ថានការលើកកម្ពស់ការសិក្សាបំពាត់បន្ថែមនិងការអភិវឌ្ឍគ្រឹះស្ថានឧត្តមសិក្សាដែលមានគុណភាពសម្រាប់ការអប់រំកាយតាមរយៈបច្ចេកវិទ្យាព័ត៌មាននិងសកម្មនិកមកិច្ចសន្យាផ្តល់ជំនួយនេះត្រូវបានចុះហត្ថលេខានៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2023ដោយលោកអ៊ូអ៊ីនុអាន់ស៊ូស៊ីឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ប្រទេសជប៉ុនប្រចាំព្រះរាជាណាចក្រកម្ពុជានិងអ្នកតំណាងស្ថាប័នទទួលជំនួយចំនួន3
ថវិកាចំនួន 1,135 ដុល្លារអាមេរិកផ្ដល់ជូនអង្គការមិនរកប្រាក់ចំណេញ Nature Center Reason សម្រាប់គម្រោងការសម្រេចឲ្យបាននៅបរិស្ថានរស់នៅប្រកបដោយចីរភាពរបស់ប្រជាពលរដ្ឋកម្ពុជាតាមរយៈការលើកកម្ពស់នឹងការអប់រំការយល់ដឹងអំពីបញ្ហាបរិស្ថានឆ្នាំទី3ថវិកាចំនួន 263,656 ដុល្លារអាមេរិកផ្ដល់ជូនអង្គការសន្តិស្ម័គ្រចិត្ត SVA សម្រាប់គម្រោងលើកកម្ពស់ការសិក្សាបំពេញបន្ថែមសម្រាប់សាលាបឋមសិក្សានៅតំបន់ដាច់ស្រយាលក្នុងប្រទេសកម្ពុជាថវិកាចំនួន 47,255 ដុល្លារអាមេរិកផ្ដល់ជូនអង្គការក្រៅរដ្ឋាភិបាលបៃដុងមាសសម្រាប់គម្រោងអភិវឌ្ឍគ្រឹះស្ថានឧត្តមសិក្សាអប់រំគ្រូបង្រៀនអប់រំកាយដែលមានគុណភាពរយៈពេល4ឆ្នាំតាមរយៈការប្រើប្រាស់បច្ចេកវិទ្យាព័ត៌មាននិងសកម្មនិកមឆ្នាំទី1ដោយឡែកក្រុងចំនួន6និងខណ្ឌចំនួន1ត្រូវបានជាប់ជាលេខភីទីក្រុងស្អាតការរំដួលបៃតងក្រុមប្រធានបតទីក្រុងស្អាតបដិសន្តារកិច្ចល្អម្ចាស់ផ្ទះកម្ពុជាផ្ដល់ភាពកក់ក្ដៅបេក្ខភាពទទួលបានពានរង្វាន់ទីក្រុងស្អាតការរំដួលបៃតងទាំងនោះរួមមានក្រុងព្រះសីហនុក្រុងបាត់ដំបងក្រុងសៀមរាបខណ្ឌដូនពេញក្រុងកែបក្រុងកំពតនិងក្រុងកំពង់ចាមចំណែកឯក្រុងចំនួន14និងខណ្ឌចំនួន3ត្រូវបានជាប់ជ័យលេខភីទីក្រុងស្អាតផ្ការំដួលពីតងរួមមានក្រុងកំពង់ឆ្នាំងក្រុងបានលុងក្រុងពោធិ៍សាត់ក្រុងប៉ោយប៉ែតក្រុងច្បារមនក្រុងក្រចេះក្រុងសិរីសុផុនក្រុងស្ទឹងត្រែងក្រុងសួងក្រុងព្រៃវែងក្រុងស្វាយរៀងក្រុងសែនមនោរមក្រុងប៉ៃលិននិងក្រុងតាខ្មៅខណ្ឌទួលគោកខណ្ឌ7មករានិងខណ្ឌដង្កោលោកថងខុនរដ្ឋមន្ត្រីក្រសួងទេសចរក៏បានលើកទឹកចិត្តឲ្យបេក្ខភាពដែលមិនទាន់ទទួលបានចំណាត់ថ្នាក់ការរំដួលបៃតងបន្តខិតខំអនុវត្តការងារនិងពង្រឹងលក្ខណៈសម្បត្តិរបស់ខ្លួនថែមទៀតដើម្បីទទួលចំណាត់ថ្នាក់កាន់តែល្អប្រសើរនិងជាប់ជ័យលើភាពការរំដួលបៃតងនេះសូមបញ្ជាក់ថាមូលដ្ឋាននៃការវិតម្លៃទីក្រុងស្អាតផ្អែកទៅលើសុចនាករចំនួន7ចំណុចទី1សុចនាករគោលដៅនៃការរៀបចំនិងគ្រប់គ្រងបរិស្ថានទី2សុចនាករនៃភាពស្អាតទី3សុចនាករនៃការគ្រប់គ្រងសំណង់ទី4សុចនាករនៃការបញ្ជ្រាបការយល់ដឹងទី5សុចនាករនៃតំបន់បៃតងទី6សុចនាករសវត្ថភាពសុខាភិបាលសន្តិសុខនិងសណ្ដាប់ធ្នាប់ទីក្រុងនិងទី7សុចនាករនៃហេដ្ឋារចនាសម្ព័ន្ធនិងសម្បត្តិទេសចរលំដាប់ពិន្ទុសម្រាប់ជាលិភិបការរំដួលបៃតងចន្លោះពី41ទៅ113នៃលក្ខខណ្ឌវិនិច្ឆ័យស្មើនឹង120ពិន្ទុអគុណ Cambodia Flash News សេដ្ឋកិច្ចSunny Logistics ផ្ដល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ USOV ផ្ដល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ